តមកយើងក៏សូមអរគុណចាជាក្រោយសូមអរគុណដល់ TKM Guri ជាផលិតផលនាំចូលពីប្រទេសកូរ៉េសុទ្ធសាធ 100% គឺមានផលិតផលល្អល្អប្រើច្រើនមែនទែនមានតាំងពីលេការពារកម្ដៅថ្ងៃហ្វូមលាងមុខមានច្រើនក្លិនមានច្រើនជម្រើសប្រើបានទាំងបរិសុទ្ធនិងនារីហើយសម្រាប់ការទំនាក់ទំនងបោះដុំនិងនារីសូមតាក់ទងមកកាន់លេខ0983820270 97 0923 380 227 និងមួយប្រព័ន្ធចុងក្រោយលេខដូចគ្នាគឺ066 380 227ចាយចាយ25ខេត្តក្រុងគឺមានការដឹកជញ្ជូនដោយឥតគិតថ្លៃតែម្ដងបាទ